ជំរាបសួរបងប្អូនអ្នកគ្នាអញ្ចឹងថ្ងៃនេះលោកគ្រូចង់មកចែករំលែកបន្តិចបងប្អូនថ្ងៃតាក់ទងទៅនឹងបងប្អូនដែលចង់ចេះភាសាថៃបងប្អូនកាលពីคลิปវីដេអូឆ្នាំទៅលោកគ្រូបានជម្រាបថាចង់ជោគជ័យកុំអន្ទះសារភាសាថៃដូចគ្នាបងប្អូនជោគជ័យក៏កុំអន្ទះសារពេកហ្នឹងហើយបងប្អូនគាត់ថាយើងត្រូវឲ្យពេលវេលាក៏ដូចជាផ្ដល់នៅពេលវេលាមួយដ៏សមគួរសម្រាប់ហ្វឹកហាត់ភាសានឹងណាបងប្អូនដូចជាអ្នកហាត់ស្រូវខាងក្រោយនេះស្រូវម្លិះបងប្អូនហ្នឹងហើយអញ្ចឹងរយៈពេលនៃការចេញផលបែបនេះណាมันទៀបជាង3ទៅ4ខែទេបងប្អូនណាត្រឹមតែបានចេញផ្លែផ្កាបែបនេះណាអញ្ចឹងត្រូវមានពេលវេលាជាក់លាក់នឹងមួយណាបងប្អូនហ្នឹងហើយដើម្បីចេញណាតែតាមពូជតែបងប្អូនហ្នឹងហើយពូជខ្លះមាន2ខែកន្លះហើយអញ្ចឹងយើងអាចច្រូតកាត់បានតែដោយឡែកម្លិះគឺ3ទៅ4ខែเนาะត្រឹមតែបានច្រូតចូល5ខែណាអញ្ចឹងនេះគឺជាធម្មជាតិនៃពូជស្រូវម្លិះណាភាសាថៃដូចគ្នាបងប្អូនហ្នឹងហើយអញ្ចឹងយើងអាចបានណាលោកគ្រូអាចជំរាបថាយើងរៀនតែ20ថ្ងៃយើងអាចចេះអានហើយយើងអាចចេះប្រកបអានហើយប៉ុន្តែបើសិនជាឲ្យនិយាយបែបជ្រៅជ្រះនិយាយបែបស្ដាប់គ្នាបានអាចទំនាក់ទំនងគ្នាបានអានឹងនៅអត់ទាន់បានទេបងប្អូនអញ្ចឹងយ៉ាងហោចណាស់លោកគ្រូវាយថាយ៉ាងទាបណាស់ក៏4ទៅ5ខែដែរហ្នឹងណាហ្នឹងយើងអាចសន្ទនាបានអាចញ៉ាំបាយដោយខ្លួនឯងបានអាចដើរផ្សារខ្លួនឯងបានប៉ុន្តែវាមិនទលំទលាយបានទេបើមិនជាចង់ឲ្យជ្រៅជ្រះខ្លាំងមែនទែនបងប្អូនហ្នឹងហើយយ៉ាងហោចណាស់ក៏1ឆ្នាំទៅ2ឆ្នាំដែរដើម្បីប្រើប្រាស់ភាសានឹងបានแบบយើងជឿជាក់លើខ្លួនឯងថាអូខេយើងអាចទៅតែឯងបានយើងអាចណាយើងអាចទំនាក់ទំនងបានអាហ្នឹងគឺប៉ុណ្្នឹងបងប្អូនហ្នឹងហើយអញ្ចឹងសរុបមកវិញគឺយើងកុំបញ្ញាប់ពេកណាយើងហើយកុំបញ្ញាប់ពេកវានឹងធ្វើឲ្យយើងអាចនឹងបាក់ទឹកចិត្តហ្នឹងហើយអាចនឹងបាក់ទឹកចិត្តព្រោះវាអត់ដូចបំណងយើងចង់បានថាតាមពិតយើងដាក់គោលដៅថាតែមួយខែអីអាចនិយាយបានអញ្ចឹងណាហ្នឹងហើយបាននិយាយបានណាតែនិយាយបានតិចតួចណាតែបើសិនជាអាចជ្រៅជ្រះឬក៏បានជំរាបមិនអញ្ចឹងគឺត្រូវតែយ៉ាងហោចណាស់ក៏6ខែទៅ1ឆ្នាំដែរเนาะហ្នឹងហើយអូខេเนาะអញ្ចឹងសរុបមកមានប៉ុណ្្នឹងបងប្អូនទាំងអស់គ្នាណាដើម្បីនិយាយភាសាថៃបានល្អប្រើប្រាស់បានល្អគឺយើងចំណាយពេលប៉ុណ្្នឹងนะครับเนาะអូខេនេះគឺជាចំណេះដឹងខ្លះៗដែលលោកគ្រូចែករំលែកថ្ងៃនេះហើយតែទៅថ្ងៃនេះគឺលោកគ្រូមកមើលស្រូវនៅនឹងភូមិទើបនឹងចេញទេបងប្អូនណាមិនសូវជាល្អហ្មងទេព្រោះវាខ្សត់ទឹកតែដល់អីភ្លៀងបានមកតន់ពេលណាក៏បានច្រូតណាសង្ឃឹមថាបានច្រូតណាបានផលតែវាមិនច្រើនណាទេបងប្អូនហ្នឹងហើយនេះគឺជាស្រែនៅនឹងភូមិទេណានៅខាងក្រៅមានភ្នំមានអីណាល្អមែនទែនហើយនេះគឺជាកម្រងលោកគ្រូណាបងប្អូនហ្នឹងហើយកម្រងនេះគឺលោកគ្រូនឹងមកសង់ផ្ទះនៅកន្លែងហ្នឹងណានៅទល់មុខសាលារៀននោះហ្នឹងហើយអូខេเนาะជូនពរឲ្យបងប្អូនអរគ្នាដែលចង់ចេះភាសាថៃណាហ្នឹងហើយហ្វឹកហាត់តាមនឹងហ្នឹងហើយផ្ដល់ពេលវេលាឲ្យខ្លួនឯងហើយហ្វឹកហាត់ឲ្យបានទៀងទាត់ណាគូជាថា6ខែទៅ1ឆ្នាំបងប្អូននឹងជោគជ័យណាក្នុងការរៀនភាសាថៃយ៉ាងពិតប្រាកដนะครับผมអូខេណាហ៎អរគុណច្រើនជួបគ្នានៅក្នុងคลิปបន្តទៀតเนาะបាយបាយ